ណាខ្ញុំឃើញរដូវធ្លាក់ទឹកកកស្នូអញ្ចឹងមកខ្ញុំមកសូដល់សត្វឆ្កែហើយនឹងឆ្មាតែគ្នានៅខាងក្រៅផ្ទះនោះណាដែលម្ចាស់យកទៅចាក់ចោលនៅកន្លែងវាលមួយគេហៅវាលធំវាលទឹកកកហ្នឹងចាស់យកទៅចាក់ចោលអញ្ចឹងបងប្អូនមិនម្ចាស់ក៏ដូចថាដឹងជាអ្នកណាគេយកមិនដឹងទៅចិញ្ចឹមនៅណាគេយកទៅចាក់ចោលទៅនឹងឃើញចាក់ចោលច្រើនគ្នាហើយខ្លះនឹងយកគ្នាទៅបានអីហូបក៏ហូបបាយហូបអត់ទៅហើយទៅជាធ្លាក់ទឹកកកមកក៏ងាប់ទៅឆ្មាក៏ងាប់ឆ្កែក៏ងាប់នឹងហើយគ្នាមានអីហូបក៏ហូបទៅមានក៏អត់ទៅខ្ញុំមកសូតែធ្លាក់ទឹកកកស្នូមកនេះវាទៅជាសំបីតែខ្ញុំនៅក្នុងផ្ទះក៏ទៅជាទៅហើយរំគ្នានៅក្រៅតែនេះមានគេចិត្តសប្បុរសធัวចិត្តបនចិត្តទៀនក៏យកទឹកទៅឲ្យហូបទៅយកចំណីទៅឲ្យហូបអញ្ចឹងណាខែស្នូធ្លាក់ទឹកកកហ្នឹងខែក្តៅអីក៏ដោយខ្ញុំឃើញមានអ្នកចិត្តសប្បុរសធัวអញ្ចឹងណានេះយកទៅចាក់ចោលអញ្ចឹងបងប្អូនមានវាអសូរណាហ្នឹងគេបានឆ្កែហ្នឹងពីណាឬក៏ម្ចាស់ហ្នឹងអញ្ចឹងមិនគេយកមកស្រាប់ចាក់កន្លែងវាលមួយហ្នឹងគេយកទៅចាក់អញ្ចឹងឃើញនៅក្នុងmovie គេហ្នឹងហើយប្រទេសហ្នឹងក៏មិនប្រទេសអាមេរិកដែរបងប្អូនប្រទេសច្រើនខ្ញុំឃើញនៅប្រទេសចិនប្រទេសហ្វីលីពីនប្រទេសធ្លាក់ស្នូហ្នឹងប្រទេសបការិស្ថានហើយឡានធំក្រាក់ដែលគេដឹកស្អីតុកអីនេះទៅមហូបចំណីនេះគឺគេអ្នកសប្បុរសធម៌គេទៅជួយឆ្កែនិងឆ្មានៅទីហ្នឹងជារៀងរាល់ឆ្នាំទឹកកកធ្លាក់នឹងឯង